សួស្តីបងបងក្នុង Facebook បងប្អូនគ្នាថ្ងៃនេះខ្ញុំសូមបង្ហាញឡានថ្មីមួយទៀតគឺម៉ាក Lexus RX 400H ឆ្នាំ2006ពណ៌កាម៉ៃស្អាតមែនតើបងស្អាតស្អាតឡាននេះមូអត់មានប៉ះទេអត់ប៉ះអត់បាញ់សំបីតកាក៏អត់បាញ់ដែរពណ៌កាម៉ៃឆ្នាំ2006ប៉ុងភ្លើងHybrid 400H ស៊ីសាំងតិចបងពណ៌កាម៉ៃស្អាតមែនតើឆ្នាំ2006នេះខាងឆ្វេងខាងក្រោយឡាននេះគឺប្រភេទពាក់កណ្ដាលវាមានកាមេរ៉ាស្រាប់អេក្រង់ធំកាមេរ៉ាស៊ីនមកពីនាយស្អាតមែនតែនបងបងឡាននេះមូហើយ full option អឺតកដា full សំទោសអត់មានប៉ះទេអត់ប៉ះអត់បាញ់សំបីតកាងក៏អត់បាញ់ដែរស្អាតចង្គៀងកុច laser មានទឹកបាញ់ចង្គៀងទឹកលាងចង្គៀងពេលដែលយើងបើកចង្គៀងពេលយប់មានដីប្រឡាក់យើងអាចចុចលាងទឹកលាងចង្គៀងបានស្អាតមែនតើឡាននេះថ្មីថ្មីមិនដែលជួបឆ្នាំ2006ប៉ុន្តែថ្មីដូច2016អញ្ចឹងនេះសាវបាទយើង unlockចូលទៅក្នុងនេះខាងក្នុងបងពណ៌លឿងស្អាតមែនតែនក្នុងលឿងតកដាហ្វូពុកស្បែកស៊ីនខ្ញុំបាទសាក់បញ្ឆេះជូនអសើបាទពាក់កណ្ដាល full មានកាមេរ៉ាស៊ីនស្អាតមែនតើរយ៉ែក្រោយក្នុងស្បែកពុកស្បែកស៊ីនមកពីនាយមានបើកដំបូលអេក្រង់ធំនិយាយរួមទៅoption នេះវាខុសជាមួយនៅ full option តែមាន DVD ខាងលើដំបូលទេកាលនេះគឺដូចគ្នាទាំងអស់បាទបងបងពេញចិត្តបងបងអាចតាក់ទងតាមលេខទូរស័ព្ទខាងលើបានតម្លៃគឺពិសេសបាទសំរុំមិនលក់កាត់ថ្លៃដូចគេទេបាទអរគុណច្រើនបងបងអរគុណ